ហើយនេះក្តៅល្អហ្នឹងហើយដាក់ការបាវមួយដាក់ការបាវចុះទៅលេងព្រៃតិចទៅទៅទាំងអស់គ្នាមានការបាវច្បាស់ហើយនេះមានការបាវអឺហ្នឹងហើយចុះទៅដើរលេងព្រៃតិចតាំងពីរវល់ពេកអត់ដែលបានទៅលេងហើយឥឡូវទំនេរតិចហើយនឹងអូសារីហើយនឹងបានដើរចុះទៅព្រៃនឹងសូគ្រូគ្រូបល្អចង់តែប្រអកវាអត់ស្អុយក្តៅទេថ្ងៃនេះរៀងមួយលប់មួយលប់ហើយវាអត់ទៅភ្លៀងឡើយចឹងមួយវាដេញខំទៀតហ្នឹងហ្នឹងគេមានរឿងផ្សេងផ្សេងចែកបងប្អូនមើលអត់គ្នាចុះទៅក្នុងព្រៃចុះទៅក្នុងជ្រោះហើយដើមនេះលូតលាស់ល្អមែនតើដើមនេះវាដុះកន្លែងតែព្រៃភ្នំភ្នំបានមានហ្នឹងអត់មានភ្នំវាអត់មានទេហើយដើមនេះក៏ចឹងដែរវាដុះនៅតាមភ្នំទេហើយផ្ទះខ្ញុំនេះវាភ្នំខ្ពស់ហ្នឹងហើយខ្ពស់ហ្នឹងហើយយើងចុះមកអើហ្នឹងកូនភ្នំមើលស្លឹកនេះហើយស្លឹកហ្នឹងវាដុះនៅតាតាមព្រៃហ្នឹងហើយអានេះក៏ចឹងដែរនេះហ្នឹងស្លឹកទាំងអស់នេះអើស្លឹកមួយនោះក៏ចឹងដែរកប៉ោះកប៉ោះដុះតាមព្រៃហើយមករយៈនេះអត់មានភ្លៀងទេហ្នឹងមិនមានភ្លៀងហើយទឹកជ្រោះក៏បន្តិចដែរវាអត់ទៅហូរច្រើនណានេះដោយសារវាភ្លៀងមកវាហូរអាស្ពាននេះចេញទៅបាត់ទៅអឺមើលស្លឹកនេះល្អមែនទេនៅយើងសម្រាកស្ដាប់ធម្មជាតិបន្តិចទឹកហូររ៉រ៉ក៏ហូររ៉ៃរ៉ៃស្ដាប់វាស្ដាប់ធម្មជាតិវិញចាប់ផ្ដើមមូសតថ្លៃហ្នឹងចុះមកបើអត់មានស្អីបាញ់មូសតថ្លៃតែម្ដង
វាងើងើងរំខានដល់ត្រជាកហើយវាខំទៀតវាខំតាពីស៊ីឈឺដល់មូសហ្នឹងសកហៅជាងសត្វខ្លាទៀតខំមកយើងឈឺចុកចាប់មកហើយដើមវាស្រីខ្ញុំដោតនៅនេះវាអត់ព្រោះអូចឹងទៅកុំអីទៅហើយចឹងស្ដាប់ទឹកជ្រោះអូយ៉ាដាពីទៅណាដាក់យកសំឡេងធម្មជាតិទឹកនេះថ្លាមែនទែនវាទឹកភ្នំជ្រោះហូរមកចេញមកពីភ្នំមកហើយជ្រោះនេះវាតូចល្មមហើយជ្រោះហ្នឹងនៅជុំវិញផ្ទះខ្ញុំតែម្ដងហើយខ្ញុំអប់ស្រុកខ្ញុំដើរលេងនៅហ្នឹងហើយមើលទេសភាពហើយចុះទៅខាងនោះទៀតមិនអត់បានដើរទៅទេមើលព្រៃហ្នឹងព្រៃល្អខ្ញុំពេញចិត្តនៅទីកន្លែងខ្ញុំរស់នៅមែនទែនព្រោះយើងអត់ចំណាយពេលឆ្ងាយទេទឹកហ្នឹងអាចញ៉ាំបានណាយើងអត់មានទឹកញ៉ាំញ៉ាំទៅដើរកាត់ព្រៃភ្នំក្រំថ្មតិចហើយនៅខាងនោះគឺបើមានភ្លៀងទឹកច្រើនប៉ុន្តែនេះទឹកនេះមិនទឹកភ្លៀងទេគឺវាហូរចេញមកពីធម្មជាតិតែម្ដងនេះគឺម្លប់ល្អយើងអាចមកភិកនិចភិកអីក្រោមហ្នឹងហើយយើងអាចដើរលេងទៅតាមនឹងល្អមែនតើនេះនៅខាងក្រោមនេះទៀតខ្ញុំពេលខ្ញុំអត់បានចុះទៅទេហើយជ្រុះបែរទៅខាងនោះអូខេហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះហ្នឹងចាំជួបគ្នានៅវីដេអូបន្តទៀតនោះព្រោះមានកិច្ចការយ៉ាងច្រើនដែលត្រូវធ្វើទៀតដាឡើងទៅវិញហើយនឹងបាយឯងបងប្អូននាំមកលេងភ្នំភ្នំមានទឹកជ្រោះធ្លាក់ឬសូសំឡេងដាក្រឹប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 ល្អដាឡើងទៅវិញណាគឺនៅក្រោយផ្ទះខ្ញុំទេគឺអត់ឆ្ងាយទេយើងអាចដើរចុះមកលេងបានតុកភិកនិចតុកអីដាក់ក្នុងហ្នឹងទៅយើងអាចភិកនិចមិនឆ្ងាយអ
អញ្ចឹងចេញមកបាត់អញ្ចឹងសុខសប្បាយជម្រាបលាមានប្រមាណប៉ុណ្ណឹងហើយចាំជួបគ្នានៅខ្សែវីដេអូបន្តទៀតបាយបាយសុខសប្បាយសុខសប្បាយ